សួស្តីអ្នកគ្នាថ្ងៃនេះយើងមកធ្វើនំរ៉ូទីញ៉ាំនៅផ្ទះជុំគ្រួសារហើយគ្រឿងផ្សំគឺងាយៗមែនតើ គ្រឿងផ្សំរបស់យើងមានដូចជាម្សៅមីពងទាទឹកប្រេងស្ករហើយនិងអំបិលខេឥឡូវយើងមកគោះពងទាគោះពងទាហើយយើងដាក់ស្ករចូលមួយស្ព្រាហើយអំបិលមួយជីបប្រេងមួយស្ព្រាទឹកមួយល្មមអ្នកគ្នាតោះមកយើងកូរវាឲ្យសព្វកូរទៀតគេកូរបានប៉ុណ្្នឹងហើយយើងត្រូវការដាក់ម្សៅចូលដាក់ម្សៅចូលហើយយើងកូរឲ្យល្បាយនឹងសព្វចូលគ្នាសិនណាបានយើងធ្វើបានបន្ទាប់ពីល្បាយយើងបានសព្វប៉ុណ្្នឹងហើយយើងត្រូវការប្រើដៃដើម្បីចង្កត់វាឲ្យម៉ត់អូនអ្នកគ្នាមុននឹងចង្កត់នឹងកុំភ្លេចលាងដៃស្អាតផងកុំឲ្យជាប់ក្អែលសារតែម្សៅខ្ញុំវារៀងជ្រាយជាងខ្ញុំដាក់ម្សៅថែមយើងចង្កត់ទៅចង្កត់មកបានម្សៅ smooth ប៉ុណ្នេះគឺចូលជាការបានហើយអ្នកគ្នាហើយត្រូវការកាត់វាជាដុំទូចទូច តោះមកយើងទុកអានឹងបានឡែកសិនហើយយើងយកប័រទៅកម្ដៅឲ្យរាវ បន្ទាប់មកយើងត្រូវយកម្សៅដែលយើងធ្វើហ្នឹងយកមកច្បត់វាចូលគ្នាឲ្យបាន smooth ហើយឲ្យវាកាត់ជាមូលអញ្ចឹងគឺបានហើយអ្នកគ្នាតែអ្នកគ្នាអាចធ្វើធំជាងនឹងបានតែខ្ញុំចូលចិត្តធ្វើទូចទូចចឹងដោយសារវាស្រួលធ្វើជាតែពេលយើងបានប៉ុណ្្នឹងហើយយើងត្រូវយកប័រដែលយើងលេងមិញមកដាក់នៅក្នុងចានហើយយើងយកនំយើងទៅដាក់ក្នុងនោះ ហើយយើងបន្តធ្វើវាតតែអស់នំចាំយកប័រហ្នឹងមកលាបពីលើនំហ្នឹងទាំងអស់ បន្ទាប់ពីលាបសព្វហើយយើងត្រូវយកគម្របរបស់វាមកគ្របហើយទុករយៈពេល1ម៉ោងសិនទៅនំហ្នឹងអាចធ្វើជានំរ៉ូទីបានបន្ទាប់ពីទុក1ម៉ោងមកនំរបស់យើងគឺផុសសាច់ស្អាតមែនទែនហើយយើងយកវាមកវាយធ្វើជានំរ៉ូទីបានហើយយើងវាយវាយវាតាមហ្នឹងទៅឲ្យវារីកធំហើយសាច់ម្សៅស្ដើងដើម្បីចម្អិនយើងត្រូវយកប្រេងហើយយើងក្តៅក្តៅក្តៅចាំដាក់ប្រេងចូលបន្ទាប់មកយើងយកសាច់ម្សៅហ្នឹងទៅដាក់ពីលើប្រេងហ្នឹងហើយយើងចៀនរហូតដល់ឆ្អិន ហើយកំឡុងពេលចម្អិននោះយើងត្រូវបើកភ្លើងហឹមហឹមហើយចាំមើលវាតក្រហមចាំយើងប្រែតើពីយើងប្រែវាហើយគឺវាឆ្អិនហើយអ្នកគ្នាញ៉ាំបាន។